Hello សួស្តីបងប្អូនអនខេបាទជួបគ្នាសាជាថ្មីនៅវីដេអូថ្មីពីឆានែល Motor របស់ខ្ញុំបាទអញ្ចឹងឆានែលរបស់ខ្ញុំថ្ងៃនេះបាទគឺធ្វើការមកនិយាយទាក់ទងជាមួយនឹងដំណើរចែកវិភលការរបស់អាសង្ឆ្នាំ2023ទាំងអស់គ្នាបាទ អញ្ចឹងបងប្អូនដែលរងចាំទទួលស្វាគមន៍បាទទាក់ទងជាមួយនឹងម្តរអាសង្ឈ្នំឆ្នាំ2023ទាំងអស់គ្នាតែម្ដងបាទអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំនឹងជម្រាបជូនទាក់ទងជាមួយនឹងដំណឹងផ្លូវការសម្រាប់អាសង្ឈ្នំឆ្នាំ2023បាទដើម្បីយកមកចែកជូនទៅដល់បងប្អូនហើយបានដឹងទាំងអស់គ្នាបាទសម្រាប់ដំណឹងចេញជាផ្លូវការបាទអញ្ចឹងសម្រាប់បងប្អូនថ្មីៗដែលមិនទាន់បានចុច Subscribe Channel របស់ខ្ញុំសូមជួយចុច Subscribe រុដាសញាគដងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីឆាណែលរបស់ខ្ញុំជាបន្តទៀតបាទសូមអរគុណបងប្អូនដែលតែងតែគាំទ្រនិងតាមដានទស្សនាវីដេអូរបស់ខ្ញុំក៏ឡងមកបាទសូមអរគុណហ្នឹងហើយអញ្ចឹងយើងអាចត្រៀមបាទត្រៀមចិត្តត្រៀមកាយតែម្ដងបាទគឺយើងទទួលស្វាគមន៍សម្រាប់ម៉ូតូសង្ឆានឆ្នាំ2023ដែលនឹងរៀបចែងជាផ្លូវការនៅពេលខាងមុខបាទគឺរយៈពេលខ្លីខាងមុខតែម្ដងបាទ គឺដូចជានៅខ្វះប្រហែលជា3 4សប្តាហ៍ទៀតទេបាទនឹងមានការលេចបាទខ្លួនសម្រាប់ម៉ូតូអចិន្រ្តៃយ៍ឆ្នាំ2023នឹងចេញជាផ្លូវការតែម្ដងបាទអញ្ចឹងយើងទាំងអស់គ្នាបាទយើងនឹងត្រៀមចិត្តត្រៀមកាយហើយក៏ដូចជាទទួលស្វាគមន៍សម្រាប់អស់ឆ្នាំថ្មីសម្រាប់ម៉ូតូស៊េរីថ្មីដែលកំពុងតែនឹងរៀបចំបាទដើម្បីទុកបម្រើបងប្អូនបាទដែលគាត់ជឿយល់ទៅប្រើប្រាស់ អញ្ចឹងការធ្វើដំណើផ្សេងផ្សេងបាទតេតទងជាមួយនឹងបកបកាងារឬក៏ជីធ្វើដំណើតាណាមកណាបាទទៅតាមអ្វីដែលបងប្អូនត្រូវការហ្នឹងហើយ អញ្ចឹងសង្ឃឹមថាបងប្អូននឹងត្រៀមបាទទទួលសម្រាប់ម៉ូតូសង្ឆ្នាំ2023ទាំងអស់គ្នាបាទគឺនៅប្រហែលសប្តាហ៍ទៀតទេបាទអញ្ចឹងនេះជាដំណឹងមួយដែលបងប្អូនត្រូវតែដឹងបាទហើយក៏ដូចជាបងប្អូនត្រៀមចិត្តត្រៀមកាយដើម្បីទទួលស្វាគមសម្រាប់ម៉ូតូស៊េរីឆ្នាំ2023ទាំងអស់គ្នាបាទអញ្ចឹងវីដេអូនេះក៏ដូចជាมันមានអ្វីបន្ថែមទៀតទេបាទសូមអរគុណបងប្អូនដែលតែងតែគាំទ្រនិងតាមដានទស្សនាវីដេអូរបស់ខ្ញុំរហូតចប់បាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ